ส้มกรบไอ้ดอมโลกลงใส่เนี่ยกันยาได้นิยมตามน้ำรอกาไลบางกับเบียบซาพอเมียนซีออนขณะเป็นนิยมัดกงเกียร์5 สมัยสมเธอสกายดีกาแสดงปีตรวจหน้าจราจรมวยระเวียงรถยนต์รถซีนั่งรถยนต์อัลพาดบาดบกเรียบเป็นจังไงแต่มองบาดเป็นต่ำหังแต่มองบาดขบวนนี่จะการในตรวจหน้าจราจรอย่างรถทดมวยโดยบรรดาเอาลานรถซีนั่งติ๊กทางมกแต่มองบาดบ้าการในนังการให้เป็นในสังกัดหลีกบ้วนภูมิบ้วนกร้องหนังคาดปราศัยนุในไงตีล็อบคายเมษาชนะปีป้อมมาเพย์ปรามบาทบ้าไปเมื่อเดยรถยนต์รถซีนี้บ้าปีเต้ามาบัวตือยังใหญ่ตือซาเลยปีตางนี่จัดเต้าปีบาทให้ก็บ้าสอบตื้อให้รถยนต์อาพานั้นหรือพอเมียนประทับทากวาดบานบอดก็บกแหลกกลางปีขังกราวแต่มาร้องบาดนี่จีพอเมียนประทับมองปอมเปรมัดลายบ้านแล้วรถยนต์รถซีนี้แต่เมียนเปียพละเล็กนมปิ้งปีเอเซโซนบ่มปอลหาใบบาทรถซีบ้าบอดอยจนเจ็ดไม้บาทหรือถ้าลานอัลพานั้นกวาดบ้าบอดอยจนเจ็ดชั้นบาทบ้าการใดนี่กองกำลังได้เมียนจำเนียงกอดกำปงตับมาเธอกำนอดให้ดำใบเธอตับนอดสายบาทอมไปมัดช่วยเสียช่วยใจเล็กดำใบเอาบอมโอมไปเชียร์ปลอดได้บากบอลเลือดองเพลย์นั้นเมียนกาปรองไปยัดบ้ากลัวหนักจีเรียงรอไงแต่มาร้องมองบอลเลยอันนี้กลัวหนักอย่างไงแต่มาร้องบาดบ้าบอมโอนช่วยเสียใจเล็กดำใบเอาบอมโอนแต่กำปงแต่กันจนโคตรเรือดองเพลย์นั้นเมียนกาปรองไปยัดบางขั้วบางแต่ซากรุณะนี่ยังมันกระถาไงหรือก็ยุบหรือก็เปลนาthế bácเบียร์แต่งแต่ปากนี้บ่อสันจิตเมียนกาปรองไปยัดแบบบ้าบอมโอนต้องช่วยใจเลยก็เมียนนี่từ đó nè để quan đại can thành câu rồi còn nè bạc bò xây nứng ở quạt chui miền ca prong bị chát ca cột nặng này giờ mình ai kết tục môn rư go dạng na tế bàn bọc làng tích chùm hiên hàng bọc đi tạm đó bạc bọc làng tích lôi xì đi giờ ngặt đăng thà ca bạc bò nứng miền là vườn dạng na thế tại sao ở lỡ gầm lang gầm niênแต่ก่อนเมียนจำเนียนนั่นก็กำปองตายมาดูเนยตะกองลานแต่งปีแบบบองโอนช่วยเสียช่วยใจเล็กเลยต่อบองโอนเยื่อแดงคนได้ปากบอนั้นกอดเมียนกาปรองจัดหากเนี่ยที่เจ็บปอเมียนมาทำมาเลยลานจำเนียนก็กำปองตายมาเวอร์กับนัดให้ได้บ้างcó ca con đại trà cho ní mình bận ta ao rơi được bua lừa của chia bò rót rồi còn nè chật hàng nắng rùm tàng tập công là đây bà vậy xem em vẫn chưa thêm với ở đây chị đang công kì nó ná đâu đó mình đang ấy ở đây ạt màu chơi chơi fan với ná là chụp thấy bông ấy gì nè là cho mà nhất score lấy ly bà bông mà chỉ cho là cặp cái già ba bạn là ngay có biết tới bóng tôi biết tôi làm khác kìa là ngày này thì miền tây miền máu là luôn hơn bà là ngày bông ôn này chỉ 2k mui để chui chạy black đo bông ôn này bạc bò là tây tiết bạnแต่ใบเมียงกาปรองวิญญาณนี่รถยนต์อัลพาร์ตบ่จนเจ็ดชั้นบาทแต่บากบอได้จนเจ็ดชั้นนั้นแหลกกลางปีขังคราวแต่มาลองบาท
ធ្លាក់កាងពីខាងក្រោយតែម្ដងបងប្អូននេះហើយព័ត៌មានបឋមថាយន្តអាផាន់គាត់បត់ហើយរថយន្តលុចស៊ីគាត់បើកផ្លូវត្រង់ក៏បុកធ្លាក់កាងពីខាងក្រោយនេះតែម្ដងបាទហើយរថយន្តដែលបើកបរដោយជនជាតិចិននេះដែលមានពាក់ផ្លាកលេខកម្ពុជា LYTY 1304 បាទនេះរថយន្តអាល់ផាតដែលបើកបរដោយជនជាតិចិនបាទដែលមានពាក់ផ្លាកលេខកម្ពុជា LYTY 1304 បាទឥឡូវកម្លាំងជំនាញចរាចរណ៍ផ្លូវគោកគាត់កំពុងតែសួរដើម្បីកត់កំណត់ហេតុទាំងសងខាងហើយបងប្អូននេះជាព័ត៌មានបឋមយើងនឹងរងចាំការអាប់ដេតបន្តទៀតនៅពេលដែលកម្លាំងជំនាញក៏បានសាកសួរទៅលើតកង់ឡានទាំងសងខាងហើយគាត់នឹងចាត់វិធានការតាមណាជារឿងរបស់សមត្ថកិច្ចបាទខ្ញុំគ្រាន់តែមកចុះមកយកព័ត៌មានដើម្បីផ្សព្វផ្សាយជូនបងប្អូនដែលគាត់កាន់ចង្កូតធ្វើដំណើរតាមដងផ្លូវហ្នឹងឲ្យមានការប្រុងប្រយ័ត្នដើម្បីជៀសវាងគ្រោះថ្នាក់ធ្វើឲ្យយើងហ្នឹងខាតពេលវេលាខាតទាំងលុយកាក់ដើម្បីធ្វើរថយន្តរៀងៗខ្លួនទៀតបាទជាព័ត៌មានបឋមឯបាទបងប្អូនជួយ share និងចែករំលែកដល់បងប្អូនដទៃទៀតដែលគាត់បានកាន់កាន់ចង្កូតនៅលើដងផ្លូវតែមិនមានការប្រុងប្រយ័ត្នឲ្យខ្ពស់បាទអត់ទេបាទនេះដែលរថយន្តអាល់ផាតបើកបរដោយជនជាតិចិនដែលមានពាក់ផ្លាកលេខ LYTY 1304 បាទករណីគ្រោះថ្នាក់នេះទីតាំងកើតហេតុគឺនៅសង្កាត់លេខ4ភូមិ4ក្រុងនិងខេត្តប្រាស័យអនុនៅថ្ងៃទី10ខែមេសាឆ្នាំ2025បាទបងប្អូនដែលនិយមតាមដានរាល់ការ live របស់អង្គភាពសារព័ត៌មានCRN ហ្នឹងនៅដូចជាខ្ញុំបានហ្នឹងពេលដែលយើងអត្ថាធិប្បាយបើសិនជាមានលើសខាតឬក៏លើសលួសខ្វះខាតចំណុចណាសូមខន្តីអភ័យទោសផងដោយសារយើងអត់មានទៅព្រៀងអីទុកទេគឺយើងបាទ live ដោយផ្ទាល់ហើយការយើង live នេះយើងអត់មានការថាព្រៀងធ្វើក្តាស់ធ្វើអីដើម្បីក្នុងការនិយាយទេយើងឃើញមិននិយាយអញ្ចឹងផ្ទាល់តែម្ដងបាទយើងគ្រាន់តែចុះមកផ្ដិតរូបភាពដើម្បីផ្សព្វផ្សាយឲ្យបងប្អូនប្រិយមិត្តនឹងបានឃើញនៅគ្រោះថ្នាក់ចរាចរណ៍ជារៀងរាល់ថ្ងៃបាទអញ្ចឹងហើយបានសូមឲ្យបងប្អូនទាំងអស់មានការប្រុងប្រយ័ត្នក្នុងការបើកបរនៅលើដងផ្លូវហ្នឹងសូមឲ្យមានការប្រុងប្រយ័ត្នបើកបរហើយនឹងគោរពច្បាប់ចរាចរណ៍រៀងខ្លួនបាទបងប្អូននេះលុចស៊ីបាទតិចជំនាញមកតែម្ដងប្រិយមិត្តអើយនេះសូមមើលទស្សនវិជ្ជាជាក់ស្ដែងបាទធ្វើមកមានទីដល់មកជើងនោះមកដល់ចំណុចកណ្ដាលនេះតែស្រាប់តែមានរថយន្តមួយគ្រឿងបាក់អាផាត់បើកបរដោយជនជាតិចិនមានជាជំនាញតាមការបញ្ជាក់ពីកន្លែងដែលថាហើយបងប្អូននេះ
រថយន្តជនជាតិខ្មែរយើងហ្នឹងក៏អ្នកបើកបរបាទបាទឥឡូវហើយបុកឡើងតិចខាងមុខតែម្ដងបាទតិចខាងមុខតែម្ដងបាទឥឡូវហើយកងជំនាញគាត់ជំនាញបានកំពុងតែវាស់វែងបាទកំពុងតែវាស់វែងហើយដើម្បីធ្វើកំណត់ហេតុទៅបាទកម្លាំងជំនាញសមត្ថកិច្ចហ្នឹងក៏កំពុងវាស់វែងធ្វើកំណត់ហេតុហើយធ្វើកំណត់ហេតុឲ្យប្រិមិត្តបាទហើយបងប្អូននេះជារថយន្តបាទលុចស៊ីតិចខាងមុខតែម្ដងបាទរថយន្តបាទតិចតែម្ដងហើយបងប្អូនơiបងប្អូនអើយមើលខ្ញុំចង់សួរអ្នកដែលឃើញហេតុការណ៍នៅទីនេះចាំមើលគាត់អាចនឹងជួយបន្ថែមនៅព័ត៌មានបានដែរអត់ចឹងបងប្អូនបងប្អូនឲ្យមកតន់ហេតុការណ៍ហ្នឹងហ៎បងអញ្ចឹងអត់តន់ហេតុការណ៍ហ្នឹងទេហើយតែបើឯងមិនដឹងទេថាវាមុនដំបូងមិនដែរហ្នឹងបងប្អូនបងប្អូនណាបាទគាត់ចាស់ឡានតែម្ដងម្ចាស់ឡានបើកផ្ទាល់បាទគាត់នេះម្ចាស់ឡានបើកផ្ទាល់តែគាត់កំពុងតែជាប់ជាមួយនឹងអ្នកសម្ភាសមួយដែរបាទបងប្រុសគឺជាម្ចាស់ឡានរបស់លុចស៊ីបាទចាស់ឡានលុចស៊ីបាទអើយឥឡូវគាត់កំពុងតែរងចាំដំណោះស្រាយពីបាទកម្លាំងជំនាញបាទបងប្អូនប្រិមិត្តដែលនិយមតាមដានរាល់ការ live របស់អង្គភាពសារព័ត៌មាន CON បាទគណៈពេលនេះខ្ញុំមកគង្គា58បាទហើយបើសិនជាមានខុសពីសូមបងប្អូនខាង